ក្រុមយុវជនទាំងនេះចំណាយពេលប្រមាណតែ15នាទីប៉ុណ្ណោះក្នុងការដំឡើងតង់ទាំងនេះបន្ទាប់ពីពួកគេត្រូវបានបង្ហាញពីរបៀបដំឡើងរួចហើយនោះក្រៅពីមនីដំឡើងតង់យ៉ាងស្វាហាប់ក្រុមយុវជនទាំងនេះក៏ចាប់អារម្មណ៍ខ្លាំងណាស់ដែរក្នុងការបំពេញបេសកកម្មដ៏មានលក្ខណៈហ្មត់ចត់និងលំបាកជាងនេះរបស់ពួកគេមួយទៀតគឺការចូលរួមប្រយុទ្ធប្រឆាំងអំពើពុករលួយក្រុមសិស្សទាំងនេះមកពីខេត្តក្រុងចំនួន8រួមមានខេត្តកោះកុងកែបកំពង់ឆ្នាំងកំពង់ស្ពឺកំពង់ធំកណ្ដាលស្ទឹងត្រែងនិងរាជធានីភ្នំពេញពួកគេបានចូលប្រឡូកនៅក្នុងសកម្មភាពអប់រំជាច្រើនដែលមានគោលដៅលើកកម្ពស់ការយល់ដឹងរបស់ពួកគេអំពីផលវិបាកនៃអំពើពុករលួយទៅលើខ្លួនពួកគេផ្ទាល់និងគ្រួសារហើយនិងសង្គមជាតិទាំងមូលតង់ទី4មួស្រីណារ៉ាក្រុមសិស្សទាំងនេះក៏ត្រូវបានបង្ហាញពីរបៀបដោះស្រាយជាមួយអំពើពុករលួយមួយចំនួននៅពេលដែលពួកគេជួបប្រទះអំពើទាំងនោះជាសុកងៀមវ័យ16ឆ្នាំគឺជាសិស្សថ្នាក់ទី10នៃវិទ្យាល័យបាក់ទូក្នុងរាជធានីភ្នំពេញពីមុនហ្នឹងគឺខ្ញុំអត់ទាន់បានយល់ច្បាស់ថាពេលដែលខ្ញុំជួបអំពើពុករលួយជាពិសេសពេលខ្ញុំជិះម៉ូតូតាមផ្លូវបើសិនជាប៉ូលីសសុកគាត់ហៅខ្ញុំឬក៏ខ្ញុំខកអីមួយទៅគាត់អត់ចេញពីកែបាត់ឲ្យខ្ញុំទេតែខ្ញុំមិនដឹងថាខ្ញុំត្រូវធ្វើម៉េចទេតែបន្ទាប់ពីខ្ញុំបានចូលរួមកម្មវិធីបោះជំរំហ្នឹងខ្ញុំគិតថាខ្ញុំដឹងថាគាត់បានប្រាប់ខ្ញុំថាពេលដែលអូនឯងជួបនឹងអំពើពុករលួយតើអូនឯងត្រូវគួរទៅធ្វើម៉េចហើយអូនឯងដឹងយល់ច្បាស់ថាអានឹងជាអំពើពុករលួយហើយអ្វីដែលអូនឯងខុសឬក៏មិនខុសពេលដែលអូនឯងដឹងថាមួយខុសមួយត្រូវអញ្ចឹងគេអត់អាចថាពមៀនយើងឬក៏ទាចម្រិតយកប្រាក់យើងដោយខុសច្បាប់បានទេសិស្សខ្លះបានសារភាពថាខ្លួនធ្លាប់សោកប៉ាន់គ្រូដើម្បីបានលួចបើកមើលឯកសារនៅពេលប្រឡងប៉ុន្តែពួកគេនិយាយថាក្រោយពីបានចូលរួមនៅក្នុងសកម្មភាពបោះជំរំនេះពួកគេបានបដិញ្ញាចិត្តមិនប្រព្រឹត្តអំពើពុករលួយនេះទៀតទេហើយថែមទាំងបដិញ្ញាប្រយុទ្ធប្រឆាំងនឹងអំពើទាំងនោះទៀតផងលៀងលីហៀងវ័យ18ឆ្នាំគឺជាសិស្សថ្នាក់ទី12មកពីខេត្តកំពង់ស្ពឺបើកន្លែងទៅខាងក្រោយវិញខ្ញុំមានអារម្មណ៍ថាសោកស្ដាយដែរដែលបានប្រព្រឹត្តអំពើពុករលួយហ្នឹងដែលថាអំពើពុករលួយនេះបើសិនជាយើងប្រព្រឹត្តអញ្ចឹងហើយថ្ងៃក្រោយទៀតពួកគាត់ហ្នឹងទៅឬក៏យើងខ្លួនឯងប្រាប់ប្អូនថាយើងត្រូវធ្វើអញ្ចេះទៅយើងស្រួលឬក៏ឲ្យលុយគ្រូតិចតួចស្រួលអញ្ចឹងអំពើពុករលួយហ្នឹងមើលទៅវាកាន់តែបន្តទៀតយើងពីមួយទៅមួយតគ្នាអញ្ចឹងអត់មានថ្ងៃចប់ទេអញ្ចឹងយើងត្រូវតែបញ្ឈប់វានៅក្នុងអំឡុងពេលបោះជំរំរយៈពេល5ថ្ងៃនៅទីនេះនៅលើកំពូលភ្នំហាន់ជ័យនៃខេត្តកំពង់ចាមក្រុមសិស្សនិស្សិតដែលមានគ្នាប្រមាណ100នាក់នេះក៏ត្រូវបានបង្រៀនអំពីគោលគំនិតនៃតម្លាភាពនិងសុចរិតភាពហើយនឹងរបៀបចូលរួមចំណែកប្រយុទ្ធប្រឆាំងអំពើពុករលួយផងដែរលោកបច្ចពិសីគឺជានាយកកម្មវិធីនៃអង្គការតម្លាភាពកម្ពុជាដែលបានរៀបចំកម្មវិធីបោះជំរំនេះកាលណាយុវជនមានការយល់ដឹងអំពីអ្វីទៅជាសុចរិតភាពអ្វីទៅជាតម្លាភាពអ្វីទៅជាផលប៉ះពាល់នៃអំពើពុករលួយពួកគាត់នឹងអាចក្រោកឈរឡើងដើម្បីប្រឆាំងនឹងអំពើពុករលួយកិច្ចការខិតខំប្រឹងប្រែងរបស់យើងក៏ដូចជារដ្ឋាភិបាលគឺដើម្បីបង្កើតនៅការទាមទារពីសំណាក់យុវជនក៏ដូចជាប្រជាពលរដ្ឋនៅក្នុងកិច្ចការខិតខំប្រឹងប្រែងនេះហើយអំពើពុករលួយអាចកាត់បន្ថយបានលុះត្រាមានការទាមទារពីប្រជាពលរដ្ឋហើយដូច្នេះហើយយើងធ្វើការងារជាច្រើនដើម្បីធ្វើយ៉ាងម៉េចឲ្យប្រជាពលរដ្ឋយល់អំពីផលប៉ះពាល់របស់អំពើពុករលួយទៅលើជីវភាពរបស់គាត់ទៅលើជីវិតរបស់គាត់ហើយគាត់នឹងអាចថ្ងៃណាមួយគាត់នឹងអាចត្រៀមខ្លួននៅក្នុងការចូលរួមប្រយុទ្ធប្រឆាំងនឹងអំពើពុករលួយទាំងនោះនៅពេលយប់ក្រៅពីរាំសប្បាយទៅតាមចង្វាក់ភ្លេងនិងល្បែងកម្សាន្តផ្សេងៗនោះក្រុមយុវជនទាំងនេះក៏បានសច្ចានៅចំពោះមុខភ្លើងដែរថាពួកគេនឹងចូលរួមប្រយុទ្ធប្រឆាំងអំពើពុករលួយនេះពិធីសច្ចាប្រណិធានចាប់ផ្ដើមយើងខ្ញុំយុវជនកម្ពុជាបង្គំវន្ទាសូមសច្ចាមកគប់អាគីតាំងប្រាជ្ញាអប់រំកាយាល្អម៉ត់ម៉ងដោយថ្លែងទៅកាន់ក្រុមយុវជនទាំងនេះអ្នកស្រីចិនច័ន្ទមុនីឧបការីអង្គភាពប្រឆាំងអំពើពុករលួយបាននិយាយយ៉ាងដូចនេះថាដោយដែលយើងទាំងអស់គ្នាដឹងហើយថាការប្រយុទ្ធប្រឆាំងអំពើពុករលួយជាការងារស្មុគស្មាញដែលទាមទារឲ្យមានការចូលរួមពីគ្រប់ភាគីពាក់ព័ន្ធទាំងអស់ទាំងអ្នករៀបចំកម្មវិធីបោះជំរំ
ទាំងក្រុមនិស្សិតទាំងនេះសុទ្ធតែយល់ស្របថាការប្រឆាំងអំពើពុករលួយត្រូវការពេលវេលានិងកិច្ចខិតខំប្រឹងប្រែងយ៉ាងខ្លាំងបាទហើយក្រុមយុវជនដែលមកបោះជំរំនៅទីនេះបានអះអាងយ៉ាងមុះមុតថាពួកគេនឹងប្រយុទ្ធប្រឆាំងនឹងអំពើពុករលួយនេះដោយចាប់ផ្ដើមចេញពីខ្លួនពួកគេផ្ទាល់តែម្ដងស្រងជាវមីវ័យ16ឆ្នាំគឺជាសិស្សថ្នាក់ទី12នៃវិទ្យាល័យឧដុង្គក្នុងខេត្តកំពង់ស្ពឺបើខ្លួនឯងនិយាយថាទេចំពោះពុករលួយគឺអត់មានអំពើពុករលួយជ្រាបចូលក្នុងខ្លួនទេអញ្ចឹងពេលយើងយល់ច្បាស់អំពីអំពើពុករលួយចុះយើងអាចផ្សព្វផ្សាយឬក៏បង្រៀនដល់អ្នកជុំវិញខ្លួនយើងឬក៏យុវជនដែលជាមិត្តនឹងឲ្យគេយល់កាន់តែច្បាស់អំពីអត្ថន័យអំពើពុករលួយហើយឲ្យគេឈប់ប្រព្រឹត្តហើយផ្សព្វផ្សាយកាន់តែច្រើនបង្កើតជាបណ្ដាញយុវជនដើម្បីធ្វើសហគមន៍របស់ពួកយើងនឹងគឺគ្មានអំពើពុករលួយបាទហើយក្រុមយុវជនដែលបានមកបោះជំរំនៅពេលនេះបានអះអាងយ៉ាងមុះមុតថាពួកគេនឹងនាំគ្នាប្រយុទ្ធប្រឆាំងនឹងអំពើពុករលួយនៅក្នុងប្រទេសកម្ពុជានេះឲ្យខាងតែបានរាយការណ៍ពីខេត្តកំពង់ចាមខ្ញុំសាយមុនី VOA